ันมาเตียงเก้ไอ้ปัจจะสมจังเก้ไงเอาช่องกินมาแพลตสันเตอร์ไอ้พลาสันนะช่วยทอดบะขยำฉับขาดมาฉับขาดมาไอ้ปู่ยืงมาตามสมัยแม่มาทอดรูปเต้แต่อันยายทำไหมฮะน้ำสมัยให้หนึ่งทอดรูปกึดโดยคณีน่าสะอาดมุ้ยปีเบย์ซายថ្ងៃត្រង់មកដល់ហើយអាប្រចាំយើងមិនចាញ់ល្បិចឯងទេយើងប្រាប់ឲ្យហើយទៅអាប្រចាំចាចាប្រចាំប្រចាំនៅខាងក្រោយខាងក្រោយខាងក្រោយយឺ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 โอ้ยอันนั้นก็ไม่ใช่แต่มาตามเชิงชักอะไรโจรนี่ชุดแต่ทอมันใส่ตู้ไอ้มันไอ้ตามเกตี้อะอายุល្ងងខ្លាំងណាស់នែណាយបងមិនឆត់ខ្យល់មកផ្ទះខ្លួនឯងអាយោយអូនសំឡាញ់គឺថាបងស្អីឬមួយអូនវាយខុសបាទដល់ណាទៀតហើយឆាប់ទៅរកអានចាំឲ្យអូនភ្លាមមកបាទបាទតាមមិនក៏អញ្ចឹងអាយោអីយោថាដូចជាមានកម្លាំងខ្លាំងណាស់នេះចាំម៉េចរកឃើញហើយណាហ៎ពួកអូអូយអូយអេមានក្បាច់គុណមិនខ្លាចចាប់ជាមិនបានទៀតនោះទេខ្ញុំមកហើយអស់ចាចោមកដល់ហេអាកំជិលយកសពគាត់ទៀតហើយវ៉ាតែកូនជាមយើងមកដល់ហើយសួរដល់ទីបញ្ចប់អូហេហេកូនជាមធាត់ធាត់ចូលមកចង់តិចក៏មិនងាយស្រួលដែរអូអូអូហាអូយហូហូហូកុំណាចង់រត់គេចផងហ៎មិនអាចទេOh! Hey! Yeah!
រឿងខុសបច្ចេកទេសតិចមិនក៏អញ្ចឹងវិញមិនក៏អញ្ចឹងហេទាំងអស់គ្នាកំរត់ឆាប់យកទឹកចាស់លើចចកនោះតែឆាប់ឡើងអ្នកទាំងអស់គ្នាចាំយើងញយអាយយកបោះយើងចូលទឹកអីយ៉ាងច្រើនយើងជួយជួសជុលទ្វារឲ្យវិញតាយកអើយអាយយកសំខាន់យើងសំខាន់យើងកាញ់បងថាមានអាលីសេឡុងនេះហើយនឹងចាប់បានឈាមនោះហេដើមឡើយគឺអញ្ចឹងតែឲ្យនេះវាខ្លាចទឹកណោនអាយយកល្ងងណាស់បងមិនអាចប្រាប់ប្រាស់អាងភ្លៀងទៅចាប់ឈាមទេហេត្រូវហេតុអីនឹកមិនឃើញណោះពីព្រោះថាបងល្ងងនឹងឯងអានេះអូនសំឡាញ់អូនធ្វើស្អីខ្លោចហើយឆាប់ទៅមើលបន្តិចទៅអូនគ្មានស្លអីទេគឺបងធ្វើអាងនោះឆេះទៅហើយអាយោហុយអាមើលអាចអុយអុយអូវ៉ាវអុយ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 អាយសូសំណាងហើយដែលអញទៅប្រើបានអុយអុយអូអញតែយើងធ្វើបាបគេទៅហាធ្វើយ៉ាងម៉េចងាយស្រួលតាអាកំចាចចកមកហើយចចកមកហើយនឹងណាខាងនោះណាខាងនោះមិនក៏ដឹងថាយើងមកទីនេះអូអើទាំងអស់គ្នាកុំភ័យយកទឹកជាងគេទៅអាយអូយអូយអូយពួកឯងយល់ថាចេះទឹកលើអាវភ្លៀងនឹងមានប្រចោចហ៎អាយអូយអាយអូយអូយទាំងអស់គ្នាកំរត់អីឆាប់យកភ្លើងគប់លើគេរោអញ្ចឹងទៅរួចញ៉ាហេនេះសប្បាយចិត្តណាស់មិនត្រឹមតែបានហូបអីថែមទាំងបានដុតចចកទៀតផងប៉ះមែនហើយញ៉ាំសំខាន់លោកនេះសប្បាយចិត្តណាស់អង្គនេះកំអាប់បានចិត្តទេប្រយ័ត្នចចកប្រភេទមកទៀតហេនៅតារីរីវាជួលពីយើងជាងគេអើយឆាប់ឡើងឆាប់ឡើងឆាប់ឡើងហេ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 អាចទាំងអស់គ្នាប្រើភ្លើងមិញជិះទៅជើងដឹងណាស់ហេហេហេលើងទឹកនឹងភ្លើងវាគ្មានប្រយោជន៍ចំពោះឯក្រោះនោះទេហើយប៉ុន្តែបិញនេះមិញនេះជាមិនទាន់និយាយចប់ផងពួកឯងក៏និយាយកាត់អញ្ចឹងឯងចង់និយាយស្អីអញ្ចឹងចង់និយាយថាឆាប់រត់ឡើងនេះពួកឯងគិតថាអាចរត់រួចពីព្រំដែនយើងតាមែនទេយ៉ាងមិនហើយរត់លែងរួចហើយយើងលែងមិនតាន់ឆ្អែតទេវើយឆាប់រត់ទៅឆាប់រត់ទៅរត់តែឆាប់ឡើងទៅយើងមិនរត់ទេចាប់យើងទៅយើងមិនរត់ទេមិនសบายសោះអីរត់ឲ្យលឿនទៅ
រត់ឲ្យលឿនទៅត្រូវឲ្យនេះទើបមានចំណូលចិត្តអារិយរាយមានកម្លាំងដែរតើអញ្ចឹងបានលេងសប្បាយមិនមែនទេត្រូវទម្លាក់ចូលទឹកទៀតហើយអាយមានវិធីអីផ្សេងក្រៅប៉ុណ្្នឹងទេបានតើជម្រើសទី1គឺដេកនៅលើក្រែដាច់គោលជម្រើសទី2គឺដេកលើភ្នក់ភ្លើងឯរើសយកមួយណាកុំបានចិត្តពេកយើងប្រកាសជាត្រឡប់មកវិញសងសឹកឯង